ចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំបានមកពិនិត្យផ្នែកនិងកាត់វ៉ែនតានៅហាង VC Optic ចាហើយនេះមិនមែនជាលើកទី1ទេណាបងប្អូនគឺថាច្រើនលើកច្រើនសារមកហើយប៉ុន្តែគ្រាន់តែថាមកលើកណាក៏ជ្រួលជ្រើមដែរបងប្អូនចាព្រោះអីគឺថាម៉ាកល្បីល្បីជាច្រើនហើយបើនិយាយពីថាម៉ូដវិញបងប្អូនអើយស្អាតស្អាតថ្មីថ្មីប្លែកប្លែករហូតគឺទុកចិត្តអត់បានទេចាឥឡូវតាក់ចិត្តមុនគេនេះគឺ brand Lollipop ដងជ្រុងចាហើយបងបុគ្គលិកគឺគាត់រួសរាយរាក់ទាក់គាត់ជួយចាំពិភាក្សានិងជួយមើលយើងណាបងប្អូនថាតើត្រង់ទ្រីបែបណាពណ៌បែបណាដែលស័ក្តិសមទៅនឹងទម្រង់មុខរបស់យើងអញ្ចឹងណាបងប្អូនចាអញ្ចឹងឥឡូវគឺខ្ញុំអត់អស់ចិត្តទេខ្ញុំសុំលើអានេះមួយទៀតចាពណ៌រៀងទឹកតែឃើញថាលើកមកស្រាលមែនតែនហើយពណ៌នេះគឺអេមួយបែបដែរចាឃើញថាស្អាតស្ងគ្រប់ពណ៌បងប្អូនឥឡូវអត់អស់ចិត្តលើពណ៌សទៀតហើយពណ៌សនេះបងប្អូនសម្រាប់អ្នកធ្វើការដូចនាងខ្ញុំគឺថាសាមញ្ញថ្លៃថ្នូរចាអត់ងាយសាំភ្នែកទេចាហើយឥឡូវយើងធ្វើការលើbrand ផ្សេងមួយទៀតគឺ brand Swarovski ចាដែលដងខ្ញុំកំពុងកាន់នេះគឺបែប cat eyes ចាហើយពណ៌កាឈូកមើលទៅស្វាកមួយយ៉ាងដែរបងអូនចាហើយបើនិយាយពីថាសេវាកម្មផលិតភ្នែកឬនឹងកាត់កញ្ចក់វ៉ែនតាវិញគឺថា standard ខ្ពស់តែម្ដងអ្នកដែលគាត់ជួយផលិតភ្នែកឲ្យយើងគឺគាត់លំអិតចាដិតដល់មែនទែនហើយវិជ្ជាជីវៈពិតពិតចាគឺ best best ហ្មងអត់ឲ្យយើងខកចិត្តខកបំណងទេចាហើយបើនិយាយពីថាសេវាកម្មវិញឲ្យអួយហ្មងបងប្អូនព្រោះអីគឺរហ័សទាន់ចិត្តចាំដូចជា20នាទីទេបងប្អូនបានវ៉ែនតាយកមកពាក់ហើយហើយនៅពេលដែលលើកមកណាសឹងតែមិនជឿទេថាផ្នែករបស់ខ្ញុំគឺមញោបលើក្រេខ្ពស់ហើយមានអេស្ទីម៉ាតទៀតប៉ុន្តែបើនិយាយពីថាដងដាក់លើមុខមកគឺអត់ធ្ងន់ទេបងប្អូនហើយគាត់មានបច្ចេកទេសតិចនិចក្នុងការកាត់ណាឃើញថាកញ្ចក់នឹងស្ដើងល្មមចាព្រោះខ្ញុំអត់នឹកស្មានដល់ទេជាធម្មតាលើក្រេខ្ពស់អញ្ចឹងវាគួរតែរាងក្រាស់ហើយវាលៀនក្រៅហ្វ្រេមប៉ុន្តែនេះគឺអត់ទេគឺថាបិទចិត្តស្ដោកតែម្ដងចាហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលមានតម្រូវការតាក់ទងជាមួយនឹងកញ្ចក់មញោបធម្មតាឬក៏មញោបមានអេស្ទីម៉ាតដូចនាងខ្ញុំឬក៏អត់មញោបទេប៉ុន្តែត្រូវការបែបជាកញ្ចក់ការពារកម្ដៅថ្ងៃឬក៏ការពារបលូឡាចេញពីអេក្រង់កុំព្យូទ័រឬក៏ទូរស័ព្ទអីគឺមានដូចគ្នាទាំងអស់ហើយណាបងប្អូនចាហើយក្រៅតែពីកាត់វ៉ែនតាហ្នឹងឃើញថាបងស្រីម្ចាស់ហាងក៏គាត់មានជាកាដូជូនដែរគឺសូមអរគុណមែនទែនចាប៉ុន្តែគ្រាន់តែថាអត់ដឹងទេថានៅក្នុងកាដូនេះមានអីចាំ unbox ទាំងអស់គ្នានៅក្នុងវីដេអូក្រោយនេះចាបងប្អូនទាំងអស់គ្នាហើយបើនិយាយពីថាតម្លៃវិញគឺកាន់តែសមរម្យចាគឺមិនមែនថាអូដងកញ្ចក់សេវាកម្មស្តង់ដារខ្ពស់អញ្ចឹងហ្នឹងមិនដឹងតម្លៃប៉ុណ្ណាគឺអត់ទេបងប្អូនចាគឺសមរម្យទៅតាមតម្រូវការជាក់ស្ដែងរបស់បងប្អូនចាហើយនៅក្នុងគណៈពេលនេះហ៎គឺក៏មានជាការ promotion ជាច្រើនទៅលើប្រភេទដងនិងកញ្ចក់ដែរចាអញ្ចឹងកុំភ្លេចមកពិនិត្យផ្នែកនៅហាង VC Optic និងជ្រើសវ៉ែនតាដែរអ្នកទាំងអស់គ្នាពេញចិត្តណាចាអរគុណ